ជំរាបសួរអ្នកខ្ញុំឈ្មោះស្រីសជាតាមានអាយុ28ឆ្នាំជាអ្នកព្យាបាលរបស់សិស្សឈ្មោះរនរតនពុទ្ធិកាហើយរនពិសាលបញ្ញាបត្រចា៎បើនិយាយពីការសិក្សាវិញគឺមើលទៅមួយរយៈនេះមានការលំបាកសម្រាប់អូនព្រោះដោយសារអូនគាត់ត្រូវការរៀនជាមួយអ្នកគ្រូតាមរយៈប្រព័ន្ធអនឡាញហើយមួយវិញទៀតយ៉ាងណាក៏ខ្ញុំជាអ្នកព្យាបាលហ្នឹងតែងតែជំរុញនិងលើកទឹកចិត្តកូនដើម្បីគាត់បានរៀនទោះបីជាសាលាទេប្រាកដក៏កូននៅតែអាចរៀនបានតាមរយៈអនឡាញជាមួយនឹងអ្នកគ្រូបាននិយាយពីការរីចម្រើនគឺមើលឃើញថាអូនរីចម្រើនបានច្រើនជាពិសេសកូនស្រីរបស់យើងខ្ញុំព្រោះដោយសារគាត់គឺជាក្មេងម្នាក់ពីមុនដែលខ្លាចគេហើយមានការអៀនច្រើនហើយអត់សូវក្លាហានដល់ពេលឥឡូវហ្នឹងគឺឃើញថាគាត់វិវត្តបានច្រើនគាត់ក្លាហានគាត់អាចឡើងអាននិយាយទៅអត់ចង់និយាយថាស្មានដល់ថាកូនអាចក្លាហានកូនអាចឡើងអានបានអីអញ្ចឹងណាវាអត់ទាន់បាន 100% សម្រាប់ខ្ញុំទេប៉ុន្តែយ៉ាងណាក៏មើលទៅកូនរីចម្រើនបានច្រើនគាត់ក្លាហានគាត់ចេះនិយាយស្ដីជួបជាមួយចាស់ទុំអីឲ្យគាត់ជំនាញសួរអីអញ្ចឹងគាត់ក្លាហានជាងមុនអាចថាបាន 60-70% នៃទម្លាប់របស់គាត់ពីមុនអូនបុតក៏ដូចគ្នាណាគ្រូមើលទៅគាត់ក្លាហានបើទោះបីជាគាត់អត់ទាន់ចេះសរសេរឥឡូវហ្នឹងការសរសេររបស់គាត់គឺបានតិចប៉ុន្តែគាត់អាចស្គាល់គាត់អាចដូចថាដឹងពីតត្តភាពរបស់សាលាដឹងពីរបៀបរបបនៃការរៀនសូត្រអីអញ្ចឹងណាដល់មកស្លៀកពាក់ស្លៀកអីហើយគឺគាត់ទាញមកជើងរបស់គាត់មកឡើងអីឲ្យប៉ាជូនមកសាលាហើយអ្នកខ្លះគេថាកូននៅទូចហេតុអីចាំបាច់ប្រញាប់យកមកដាក់សាលាម៉េះអាហ្នឹងជាមតិយល់ឃើញរបស់គេប៉ុន្តែសម្រាប់ពួកខ្ញុំគិតថាយកកូនមកសាលាវាប្រសើរជាងឲ្យកូននៅមើលទូរស័ព្ទនៅផ្ទះពួកដោយសារម្នាក់អាណាព្យាបាលម្នាក់គឺសិតតែរវល់រៀងខ្លួនអញ្ចឹងកាលណាឲ្យគាត់មកសាលាទោះបីជាគាត់អត់ទាន់បានរៀនអីបានច្រើនប៉ុន្តែយ៉ាងណាក៏គាត់ដឹងពីរបៀបរបបនៃការរៀនសូត្រចំណុចដែលពួកខ្ញុំមើលឃើញដែលអាណាព្យាបាលដូចខ្ញុំហើយគ្រូសាមើលឃើញផ្ទាល់ទីមួយគឺវិន័យចាទីមួយគឺវិន័យហើយទីពីរនិយាយទៅអត់ដែរឃើញទេគេលោថាខ្ញុំអត់បានប្រឡូកក្នុងអាវិស័យសាលារៀនផ្សេងផ្សេងអត់ដឹងទេប៉ុន្តែគ្រាន់ថាសម្រាប់នៅសាលានេះគឺមានការបណ្ដុះទម្លាប់នៃការអានចាការអាននៅផ្ទះដូចជាកម្មវិធី raskin.com ព្យាយាមឲ្យកូនអានរាល់ថ្ងៃហ្នឹងនឹងគឺជាចំណុចទី2ហើយចំណុចមួយទៀតគឺទំនាក់ទំនងល្អរបស់សាលាជាមួយនឹងអាណាព្យាបាលក៏ដូចជាសិស្សកម្មវិធី Raskin នឹងគឺនិយាយទៅអាចថាជាទម្លាប់មួយឲ្យគាត់បានអានរៀងរាល់ថ្ងៃឲ្យគាត់ចាប់អារម្មណ៍នឹងការអានឲ្យបានច្រើនជាជាងដូចថាការលេងអីអញ្ចឹងណាពេលខ្លះនិយាយទៅទូរវល់យ៉ាងណាក៏ដោយតែងតែព្យាយាមឲ្យគាត់អានបានអីក៏មកទំព័រអញ្ចឹងណានិយាយទៅឲ្យតែថាបានអានមិនថាយប់មិនថាថ្ងៃទេតែងតែនិយាយទៅអាចនិយាយបានថាបខំកូនដែរធ្វើម៉េចឲ្យបានមួយថ្ងៃអន់បំផុតក៏មកទំព័រដែរគាត់ណាគាត់បានអានដោយការពីដំបូងដាក់គាត់ចូលសាលាហ្នឹងក៏អញ្ចឹងដែរគាត់មានអារម្មណ៍មួយថាគាត់រៀងខ្លាចទោះបីជាគាត់ធ្លាប់រៀននៅសាលាតាំងពីសាលាផ្សេងៗតាំងពីអាយុដូចជាមិនទាន់3ខួបឯងចាប៉ុន្តែគាត់នៅតែខ្លាគាត់នៅតែអៀនប៉ុន្តែពេលដែលខ្ញុំសង្កេតឃើញមកអាយុក្រោយហ្នឹងគឺផ្លែច្រើនហើយជាពិសេសគឺគាត់ក្លាហានគាត់អាចអានឮបានអីអញ្ចឹងណាហើយខ្ញុំក៏តែងតែនិយាយទៅឆ្លិចសួរអ្នកគ្រូអ្នកគ្រូដែរឆ្លិចសួរពីបញ្ហាសិក្សារបស់កូនហ្នឹងព្រោះដោយសារអាអូនគាត់និយាយទៅដូចអៀនហ្មងអៀនតាំងពីដើមចាដល់ពេលចូលបានចូលអញ្ចឹងទៅរៀងគ្រាន់មានការវិវត្តច្រើនហើយ
hay chỉ trong coi cái xôm bà đam phía nhà đó nạp chế bà thằng ạ đài miên con tui tụt mà tôi bây chỉ quạt ở toàn khổ bởi dụ ở toàn bên nhà dụ nâng châu điên có xôm chùm rôn nâng lực thật chất con nằm bè quạt ban châu mà xả là chỉ chiếc người quạt lên nơi tè phủ phía chớn cứ ở lấy khám mê đọp cứ tàng đọp quạt tay tại tần này cứ tủ sạp hay bỏ tủ sạp cứ mạng phán thơ cả ạc cả đi chà hay của Canada riêng mình đó quạt bị khmer máu cứ ca sát sa bọc quạt tụ bay quạt châu tì môi mét bên tá cứ quạt ai cả xe quạt ai chạm bàn chờ để ôn là lớn đôi thà phu mình bong ôn anh chẳng khơi quạt che tà thà quạt thà từ xa còn ba chương môn hay được ca sát xe ca ấy bọc quạt quạt tâm tài dụ phèm chín nắm bên tá mới tới ca sát xe bọc quạt bàn lõ hay ca trong chạm bọc quạt của bàn tra hơn này chà.